សំណួរល្អមានន័យថាជំងឺហ្នឹងគាត់លើសម្ពាធឈាមគាត់ញ៉ាំថ្នាំគ្រប់គ្រងសម្ពាធឈាមគាត់ត្រឡប់ទៅផ្ទះវិញគាត់មានចង្កោមរោគសញ្ញាអញ្ចឹងចង្កោមរោគសញ្ញាទាំងអស់ហ្នឹងមានន័យថាការគ្រប់គ្រងសម្ពាធឈាមរបស់គាត់ហ្នឹងអត់ទាន់បានល្អទេអញ្ចឹងចង្កោមរោគសញ្ញាអ្វីដែលគាត់ត្រូវតែបញ្ញាមកពេទ្យវិញអញ្ចឹងចង្កោមរោគសញ្ញាហ្នឹងមានដូចជាវល់មុខណែនទ្រូងចុកទ្រូងឈឺក្បាលខ្លាំងរួយកញ្ចឹងកសវាំងភ្នែកអូយគាត់ភ្នែកឈាមច្រមុះហើយគាត់គាត់សម្ពាធឈាមនៅផ្ទះទៅឃើញឡើងខ្ពស់អញ្ចឹងគាត់អត់ត្រូវរៀរែកទេត្រូវតែបញ្ញាមកមន្ទីរពេទ្យដើម្បីពិភាក្សាពីគ្រូព្យាបាលការគ្រប់គ្រងសម្ពាធឈាមរបស់គាត់ឡើងវិញកុំចាំរហូតតតែគាត់មានរោគសញ្ញាធ្ងន់ធ្ងរជាងនឹងដូចជាវិតមុខវិតមាត់ទន់ដៃទន់ជើងប្រសាអាហារទៅឆ្លក់និយាយអត់ច្បាស់រហូតដល់គាត់សម្លាប់ធ្ងន់ធ្ងរជាងនឹងទៀតមកគាត់មកពេទ្យហ្នឹងជាសញ្ញាធ្ងន់ធ្ងរគាត់មិនត្រូវចាំដល់រោគសញ្ញាទាំងអស់ហ្នឹងកើតឡើងមានទេគាត់មានសញ្ញាពីខាងលើហ្នឹងគាត់ត្រូវតែមកពេទ្យមក